ូមគោរពនិងជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានទស្សនាវីដេអូរបស់ Channel ផ្លែផ្លែយើងខ្ញុំថ្ងៃនេះដែរ Channel ផ្លែផ្លែនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដឹងរឿងរ៉ាវមួយចំនួនដែលបងប្អូនត្រូវប្រុងប្រយ័ត្ននៅពេលដែលបងប្អូនទៅស្នាក់នៅសណ្ឋាគារឬផ្ទះសំណាក់ថាគួរតែប្រើប្រាស់របស់ណាដែលល្អនិងរបស់ណាដែលមិនគួរប្រើប្រាស់នៅពេលអ្នកធ្វើដំណើរកំសាន្តអ្នកតែងតែគិតអំពីកន្លែងស្នាក់នៅប្រសិនបើអ្នកចំណាយពេលច្រើនថ្ងៃគ្រប់គ្នាប្រហែលជាគិតអំពីបន្ទប់សន្តាគារគឺជាជម្រើសដ៏អស្ចារ្យប៉ុន្តែអ្នកប្រហែលជាមិនដឹងទេថាមានបន្ទប់សន្តាគារមួយចំនួនមិនដូចអ្វីដែលអ្នកគិតនោះទេជាក់ស្ដែងដូចជារបស់របរប្រើប្រាស់មួយចំនួនគឺពោពេញទៅដោយបាក់តេរីរបស់របរទាំងអស់នោះរួមមានកន្សែងជូតខ្លួននៅក្នុងបន្ទប់សន្តាគារតែងមានផ្ដល់កន្សែងជូតខ្លួនសម្រាប់ភ្ញៀវម្នាក់ៗអ្នកគួរតែប្រុងប្រយ័ត្នចំពោះការប្រើកន្សែងនោះដោយសារតែមិនដឹងថាមាននរណាខ្លះបានប្រើកន្សែងនោះពីមុនឡើយទោះបីជាគេបានបោកសម្អាតតែបាក់តេរីនៅក្នុងកន្សែងក៏មិនបានសម្លាប់ទាំងអស់ដែរបើសិនជាអាចអ្នកគួរតែមានកន្សែងយកទៅតាមខ្លួនទៅជាការប្រសើរអាងមួយទឹកមានមនុស្សជាច្រើនចូលចិត្តមុជទឹកក្នុងអាងទឹកតើអ្នកមានដឹងទេថាវាមានបាក់តេរីច្រើនពីព្រោះបុគ្គលិកសន្តាគារមួយចំនួនមិនបានសម្អាតស្អាតទាំងស្រុងនោះទេដូច្នេះអ្នកគួរតែមុជទឹកមុនរួចចាំចូលត្រាំក្នុងទឹកអាងកំរាអិតមានអ្នកស្នាក់នៅជាច្រើនដែលជាន់នៅលើកំរាលឥដ្ឋរីឯអ្នកសម្អាតគឺច្រើនតែប្រើម៉ាស៊ីនបូមធូលីតែប៉ុណ្ណោះដូច្នេះហើយមានបាក់តេរីច្រើននៅលើកំរាលឥដ្ឋដែលអ្នកមើលមិនឃើញនៅពេលខ្លះមានភេសជ្ជៈឬម្ហូបអាហារកំពប់លើកំរាលដែលអាចបង្កើតជាបាក់តេរីផ្សិតផ្សេងៗដបទឹកក្តៅចំពោះសម្ភារៈបែបនេះវិញអ្នកគួរតែប្រុងប្រយ័ត្នដោយសារដបទឹកក្តៅឬបំពង់ទឹកក្តៅអ្នកមិនដឹងថាគេធ្លាប់យកវាទៅប្រើអ្វីខ្លះទេដូច្នេះបើសិនជាអាចអ្នកគួរតែប្រុងប្រយ័ត្នបន្តិចទូរស័ព្ទរបស់ចុងក្រោយដែលអ្នកគួរតែប្រុងប្រយ័ត្ននោះគឺទូរស័ព្ទនៅសណ្ឋាគារមានអ្នកប្រើច្រើនអាចបង្កជាបាក់តេរីឬសារធាតុកខ្វក់ផ្សេងៗប្រសិនបើអ្នកចង់ប្រើអ្នកគួរតែសម្អាតជាមួយក្រណាត់សើមសម្រាប់សម្លាប់បាក់តេរីជាមុនសិនសម្រាប់ចា៎នេះគឺជាចំណុចសំខាន់ៗដែលបងប្អូនគួរតែប្រុងប្រយ័ត្ននៅពេលដែលចូលទៅគេងនៅសណ្ឋាគារឬក៏ផ្ទះសំណាក់សូមអរគុណសម្រាប់ការតាមដានទស្សនាដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមចុច Subscribe និងសញ្ញារូបកណ្ដឹង